សួស្តីសូមស្វាគមន៍មកកាន់ Channel ចន្ទថងថ្ងៃនេះបងដែរនេះខ្ញុំបានបំណងលោកព័ត៌មានមួយដែលនិយាយអំពីអត្ថប្រយោជន៍របស់ស្លឹកមរុំដែលសូមមិនគួរជឿសម្រាប់នឹងសុខភាពរបស់យើងឥឡូវនឹងចង់ដឹងថាវាមានអត្ថប្រយោជន៍អ្វីខ្លះយើងទៅតាមដានទាំងអស់គ្នាតោះដើមមរុំវាគឺជាប្រភេទរុក្ខជាតិពេញនិយមដែលផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនដល់សុខភាពរបស់យើងមិនថាក្របដើមឬស្លឹករបស់វានោះទេគឺវាបានផ្ដល់នូវគុណប្រយោជន៍ទាំងអស់ពីព្រោះវាមានបរិមាណសារធាតុចិញ្ចឹមខ្ពស់ដូចជាអាស៊ីតអាមីណូដែលយើងត្រូវការជាចាំបាច់សម្រាប់ការលូតលាស់និងការរីកចម្រើនឲ្យមានសុខភាពល្អដល់ឡើយនៅក្នុងពេលនេះអ្នកនឹងដឹងថាស្លឹករបស់វាអាចជួយដល់សុខភាពរបស់អ្នកបានអ្វីខ្លះហើយខាងក្រោមនេះគឺជាអត្ថប្រយោជន៍របស់ស្លឹកមរុំទី1គឺពង្រឹងភាពស៊ាំនៃរាងកាយស្លឹកមរុំវាជាផ្ទុកនូវដោយវីតាមីន C ដែលជួយដល់ការបង្កើនភាពស៊ាំនិងការពារជំងឺជាច្រើនផ្សេងទៀតការពារបង្ករោគនិងនៅក្នុងស្ថានភាពផ្សេងផ្សេងទៀតទី2គឺគ្រប់គ្រងកម្រិតកូលេស្តេរ៉ុលស្លឹកមរុំមានប្រសិទ្ធភាពនៅក្នុងការគ្រប់គ្រងកម្រិតកូលេស្តេរ៉ុលនៅក្នុងឈាមនិងការពារបញ្ហាបេះដូងបានទៀតផង3ការពារបញ្ហាការរំលាយអាហារដោយសារតែជាតិសរសៃ fiber ខ្ពស់ដែលមាននៅក្នុងស្លឹកមរុំវាអាចជួយដល់ការរំលាយអាហារបានទី4គឺគ្រប់គ្រងកម្រិតជាតិស្ករប្រភេទស្លឹកនេះសម្បូរទៅដោយជាតិសង្កសីដែលធ្វើឲ្យមានការគ្រប់គ្រងជាតិស្ករក្នុងឈាមនិងបញ្ចេញអង់ស៊ីលីនទី5គឺធ្វើឲ្យឆ្អឹងនិងធ្មេញមានសុខភាពល្អស្លឹកមរុំវាការពោពេញទៅដោយជាតិកាល់ស្យូមសង្កសីនិងជាតិរ៉ែផ្សេងៗទៀតដែលជួយឲ្យឆ្អឹងនិងធ្មេញរឹងមាំល្អទី6គឺគ្រប់គ្រងសម្ពាធឈាមហើយស្លឹកមរុំជួយកាត់បន្ថយសម្ពាធឈាមនិងអុកស៊ីសែននៃកូលេស្តេរ៉ុលដែលមាននៅក្នុងសរសៃឈាមហើយនឹងកាត់បន្ថយហានិភ័យនៃបញ្ហាសរសៃឈាមបេះដូងផងដែរ7គឺធ្វើឲ្យស្បែកមានភាពល្អប្រសើរឡើងដើមរុំនិងស្លឹករបស់វាមានផ្ទុកទៅដោយប្រេងដែលសម្បូរសារជាតិប្រឆាំងអុកស៊ីតកម្មនិងវីតាមីន A ដែលជួយបង្កើនឲ្យស្បែកមានសុខភាពល្អហើយទី8គឺប្រឆាំងនឹងភ្នាក់ងារចម្លងរោគស្លឹកមរុំអាចជួយកាត់បន្ថយការឈឺចាប់និងការរលាក9គឺធ្វើឲ្យភ្នែកមានសុខភាពល្អស្លឹកមរុំមានវីតាមីន A ខ្ពស់ដែលជួយពង្រឹងប្រព័ន្ធភាពស៊ាំនិងធ្វើឲ្យភ្នែកមានសុខភាពល្អកាន់តែប្រសើរឡើងទី10គឺជួយឲ្យស្រកទម្ងន់នៅក្នុងនេះផងដែរស្លឹកមរុំសម្បូរទៅដោយជាតិខ្លាញ់ឆ្អែតដែលជួយនៅក្នុងការស្រកគីឡូនិងបង្កើនការរំលាយអាហារ11គឺធ្វើឲ្យសក់ឆាប់រួមវិញនៅក្នុងករណីសក់ជ្រុះអ្នកត្រូវតែយកស្លឹកមរុំដែលច្របល់ឬក៏បុករួចមកលាបនៅលើស្បែកក្បាលដើម្បីធ្វើឲ្យសក់រឹងមាំនិងឆាប់លូតលាស់ពេញ12គឺព្យាបាលជំងឺមហារីកតាមរយៈការសិក្សាថ្មីបានរកឃើញថាស្លឹកមរុំមានផ្ទុកទៅដោយសារធាតុកម្ចាត់មហារីកយ៉ាងល្អចាយើងឃើញថាស្លឹកមរុំគឺមានអត្ថប្រយោជន៍ច្រើនមែនទែនយើងអាចយកទៅធ្វើម្ហូបសម្រាប់ញ៉ាំក៏បានយកទៅធ្វើជាថ្នាំសម្រាប់ព្យាបាលជំងឺមហារីកផ្សេងៗចាអត្តបទនេះខ្ញុំក៏សូមបញ្ចប់ទៅត្រឹមនេះសូមអរគុណសម្រាប់ការតាមដានសូមជួយ Like និង Subscribe ផង